រឿងកូនប្រុសក្រោមពលិប្រច័ន្ទពេញបរមីវគ្គទី3ដុំទី15ម៉ោង8ហើយតើប្រពន្ធពួកអាក្បត់អស់នោះវាមកជួបជុំគ្នាអស់ហើយនៅនឹងមិនតាន់ជុំទេនៅខ្វះម្នាក់ទៀតទើបឆ្លងទន្លេបាន2ថ្ងៃតែខ្ញុំឲ្យហៅមកទាំងអស់តាមបញ្ជាសមមិត្តបងសមមិននារីទាំងអស់គ្នានាំគ្នាអង្គុយស្រួលបួលអស់ហើយហ៎ចាសមមិនអា3កូនម្នាក់មួយផងនេះអាយខ្ញុំអង្គុយលើងរឹងនេះចុះវាមិនខអីទេគ្រាន់តែអង្គុយលើងរឹងនោះយប់នេះខ្ញុំចង់ប្រាប់សមមិននារីទាំងអស់ថាអាក្បត់ដែលរត់ទៅស្រុកយួននោះត្រូវអង្គការកំទេចចោលអស់ហើយតែពួកអាក្បាលយួនខ្លួនខ្មែរនេះវាចេះខ្លែងភេទកំទេចអស់មួយសបុកចេញមកមកសបុកទៀតឯពួកអាយួនវាគ្រប់ត្រួតពួកនេះទៀតវាអាចវាយចូលស្រុកខ្មែរពេលណាមួយដូច្នេះបានជាថ្ងៃស្អែកនេះអង្គការត្រូវឲ្យសមមិត្តនារីទាំងអស់ចាក់ចេញពីភូមិសំរោងនេះឈ្មោះទៅឃុំពៀមជីលៀងស្រុកត្បូងឃុំឯមាត់ទន្លេឯនោះកុំឲ្យពួកអាក្បាលយួនខ្លួនខ្មែរវាចូលមកទាន់កូនប្រុសសម្លាញ់ម្ដាយកូនមានស្ដាប់លើពួកអង្គការកំពុងជិះឪពុករបស់កូនទេពីអាក្បាលជួនខ្លួនខ្មែរគេសម្ដៅទៅលើឪពុករបស់កូនហើយព្រោះឪពុករបស់កូនកំពុងដឹកនាំកម្លាំងតស៊ូវាយអង្គការខុសខើលោកដេតដល់មហិមាលោកនិយាយផងយល់រឹងផងសម្លឹងមើលមុខខ្ញុំផងពេលលោកនិយាយពីពួកក្បត់លោកចេះខ្លាចធ្វើអីមិនមិនរងចាំប្រយុទ្ធជាមួយបងសម្រាប់នៅទីនេះតែម្ដងតែសមមនារីមកនេះអ្នកគិតទៅណាគិតដល់អាក្បត់សម្រាប់មែនទេមានផ្លូវទេសមមនារីព្រោះអាក្បត់សម្រាប់វាស្លាប់បាត់តាំងពីយូរណាស់មកហើយប្រហែលជាអាលួយអស់សាច់នៅតែឆ្អឹងហើយពេលនេះកុំសង្ឃឹមថាវាមករំដោះសមមិត្តនារីនិងអាកូនក្បត់នេះបានឲ្យសោះឮទេសមមិត្តនារីមកនេះចាសមមិត្តបើគាត់ស្លាប់ទៅហើយគាត់មករំដោះខ្ញុំនិងកូនគឺយកទៅឋានខ្មៅជាមួយគាត់តែប៉ុណ្ណោះនិយាយថាម៉េចសមមិត្តនារីសុំនិយាយម្ដងទៀតទៅមើលខ្ញុំនិយាយថាបើបងសម្រេចស្លាប់បាត់ទៅហើយហើយគាត់មករំដោះខ្ញុំនិងកូនមានតែយកទៅឋានខ្មៅតែប៉ុណ្ណោះ
ព្រោះមានតែមនុស្សទេដែលអាចរំដោះមនុស្សបានអាចខ្មោចវិញបានមករំដោះមនុស្សវិញគឺមកតែស្លាប់ហើយនិយាយបានក្រាន់បើណាស់តាសម្បត្តិអង្គប្រជុំប៉ុណ្្នឹងចុះតែសមមិនរីទាំងអស់ត្រូវចេញដំណើរនៅថ្ងៃត្រង់ស្អែកនេះចា៎ដាប់បានទេចា៎សមមិនចា៎អូនរៀបចំហើយរីណៃព្រោះគេនាំគ្នាចេញដំណើរហើយថ្ងៃត្រង់ក្តៅណាស់តើប្អូនចុកអ្វីតាមខ្លួនខ្លះបងសំអាតខ្ញុំគ្មានអ្វីក្រៅតែពីកូនបងវៃតូចមួយនេះទេព្រោះកូនខ្ញុំវាសំខាន់ជាងបានតែ12ថ្ងៃទម្ងន់ឡើង75គីឡូក្រាមទោះត្រូវចាល់បងវៃតូចនេះក៏ត្រូវទៅចាល់ដែរឲ្យតែនាំកូនទៅជាមួយបានព្រោះវាជាជីវិតរបស់ខ្ញុំបើកូនវាយ៉ាងម៉េចយ៉ាងម៉េចទៅខ្ញុំក៏មិនចាំបាច់រស់តទៅទៀតដែរម៉ារនីអើយម៉ារនីឆ្លងទន្លេទៅតែបាន12ថ្ងៃត្រូវគេបង្ខំឲ្យដើរកាត់ព្រៃទៀតហើយមិនតាន់ចេញពីផ្ទះផងក្មួយប្រុសម៉ណែតខ្លួនឡើងក្រហមទៅហើយម្ដាយសរសៃខ្ចីកូននៅបាត់ជើងក្រហមនេះប្រហែលជាអង្គការចង់សម្លាប់ម្ដាយនិងកូនតាមរបៀបឲ្យដើរកណ្ដាលថ្ងៃកាត់ព្រៃកាត់ភ្នំនេះហើយបងសំអាតតាំងលីប្រសិនខ្ញុំមិនមិនតាមផ្លូវសូមបងសំអាតនឹងតាំងលីជួយយកអាសាកូនប្រុសខ្ញុំផងដំណើរលើកនេះខ្ញុំហាក់គ្មានសង្ឃឹមទេព្រោះខ្ញុំហេវហត់អស់កម្លាំងណាស់ប្រសិនខ្ញុំមិនអាចឆ្លងផុតគ្រោះថ្នាក់នេះបានសូមបងសំអាតនឹងតាំងលីជួយចិញ្ចឹមថែទាំឈាមម្ដុំដល់កំសត់នេះផងចាត់ទុកវាដូចជាកូនតិចចុះហើយប្រកលឲ្យឪពុកវាផងប្រសិនបើឪពុកវានៅរស់ហើយស្វែងរកកូនខ្ញុំប្អូនស្រីម៉ារនីសូមកុំនិយាយពាក្យបែបនេះទេវតាពិតជាតាមថែរក្សាប្អូនស្រីនិងកូនឯពួកបងក៏ធ្វើដំណើរជាមួយប្អូនដែរមានអ្វីមិនស្រួលយើងអាចជួយគ្នាបានព្រោះយើងជាគ្រូពេទ្យដូចគ្នាស្រាប់
រកអូននឹងកូនតែអង្ការចិត្តខ្មៅវាជំនះអូននឹងកូនចេញពីទីនេះទៀតហើយមិនដឹងថាគេបញ្ជូនអូននឹងកូនទៅដល់ទីណាហើយតើបងតក់ស្លុតយ៉ាងណានៅពេលដែលបងមករកអូនហើយបែរជារកមិនឃើញក្រែដៃយុទ្ធជនរបស់បងធ្វើសម្រាប់យើងទាំងពីរនេះសម្រាប់កូនត្រូវទុកចាំនៅទីនេះខ្នៃដែលយើងធ្លាប់កាន់អូនដាក់ក្រោមក្រែដែលអាចជាសញ្ញាមួយឲ្យបងដឹងក្រណាត់រុំកូនមួយបន្ទះជាសញ្ញាឲ្យបងដឹងថាកូនជាងបានកើតមកហើយវាសុខសប្បាយទេអូនសំឡឹងទៅទីខាងកើតបើភ្នំក្នុងទឹកដីវៀតណាមទាំងទឹកភ្នែកទឹកភ្នែកដើម្បីលាបងពីចម្ងាយលាភូមិសម្រងដែលជាទីកន្លែងនៃកំណើតកូនជើងកូនជើងស្រែកជុំពេលកើតឡើងភ្លាមលាក្រែកន្ទែលខ្នើយដែលយើងធ្លាប់រួមរស់ជាមួយគ្នាតែគ្រាចុងក្រោយមុនពេលដែលយើងបែកគ្នាអោភូមិសម្រងសម្រាប់កូនខ្ញុំខ្ញុំលាហើយលាដូចក្តីស្រណោះអាឡ័យលាប្តីសម្លាញ់ពីចម្ងាយសភាពការមិនតនណាបងខាងកងទ័ពវៀតណាមធ្វើប្រតិបត្តិការវាយបកទៅលើពួកខ្មែរក្រហមនៅខេត្តស្វាយរៀងព្រៃវែងមុនដូច្នេះផានការខេត្តកំពង់ចាមពិសេសមុខព្រួញស្រុកមេមត់គឺត្រូវយឺតពេលហើយបងអូពួកខ្មែរក្រហមដែលដឹកនាំដោយសមមិត្តដេតច្បាស់ជាដកចេញពីចំការដូងហើយមុខតាជំនាញមន្ទីរពេទ្យកងទ័ពតំបន់ចេញពីសំរោងដែរហើយដូច្នេះមារនីប្រពន្ធនិងកូនរបស់ខ្ញុំច្បាស់ជាពួកវាជំនះចាញ់ដែរហើយកម្លាំងរបស់យើងពិតជាជុំមិនតាន់ទេបងកម្លាំងធំរបស់យើងជុំមិនតាន់ប៉ុន្តែកម្លាំងខាងក្នុងអាចពួនស្ទាក់បានខ្ញុំសូមបញ្ជាពីប្អូនមានបញ្ជាការឲ្យកម្លាំងខាងក្នុងកាត់ផ្លូវពីក្រោយតាមរបៀបវាឆ្លប់តាមរបៀបពួនស្ទាក់មិនបានទេបងធីធ្វើយ៉ាងនេះមិនត្រឹមតែមិនអាចដោះស្រាយបញ្ហាបានប៉ុន្តែថែមទាំងបង្កគ្រោះថ្នាក់ឲ្យជនស៊ីវិលដែលត្រូវពួកផ្ដាច់ការជំនះចាញ់ក្នុងចំណោមមនុស្សទាំងនោះក៏អាចមានមារនីនឹងកូនខ្ញុំប្រងទាំងជនស្លូតត្រង់ផ្សេងទៀតម្យ៉ាងទៀតកំឡុងដែលយើងបញ្ជូនទៅក្នុងផ្ទៃប្រទេសមិនត្រូវឲ្យបែកការទេបងប្អូនទាំងនោះមិនត្រូវចេញមុខប្រយុទ្ធទេលើកលែងតែករណីចាំបាច់តម្រូវឲ្យមានការប្រយុទ្ធដើម្បីការពារខ្លួនបើអញ្ចឹងត្រូវធ្វើដូចម្តេចទៅវិញ
កម្លាំងត្រូវចូលតាមផែនការគ្រោងទុកនិងគោលដៅត្រូវចូលឯកម្លាំងខាងក្នុងត្រូវបញ្ជូនសារឲ្យបងប្អូនតាមដានចលនារបស់ពួកខ្មាំងឲ្យបានជាប់ឯចំណែកបងធីនិងខ្ញុំត្រូវចូលទៅជាមួយកងទ័ពគឺចូលឲ្យដល់មេមត់ចំការដងនិងមន្ទីរពេទ្យសម្រាប់តាចេញដំណើរពេលណាទៅសូមបងធីឲ្យសេនាធិការរៀបការពីសភាពការកម្លាំងយើងតាមពេលនេះកម្លាំងខ្មៅជើងចូលដល់ណាហើយរបាយការណ៍ទៅមកដល់មុននេះបន្តិចកម្លាំងខាងលើមេមត់បានចូលទៅតាមផ្លូវជាលេខ7ចាប់ពីស្នួលដល់ភូមិស្លាមួយមុខព្រួញលឿនជាងគេចូលដល់ឃុំតាម៉ៅស្រុកមេមត់ឯកម្លាំងចូលមុខព្រួញចំការដងនៅព្រំដែននៅឡើយយឺតពេលហើយបងឥឡូវត្រូវបដូរផែនការបន្តិចកម្លាំងវាចូលចំការដងត្រូវចូលសន្សំសន្សំតែមុខព្រួញខាងក្រោមភូមិដាគឺចំណុចភូមិស្អំជីពេងអំពុកវាចូលកាន់កាប់ផ្លូវជាលេខ7ដើម្បីកុំឲ្យពួកខ្មែរក្រហមផ្គត់ផ្គង់ទៅស្រុកមេមត់ផ្នែកខាងលើបានឯយើងត្រូវចេញដំណើរល្ងាចនេះយើងត្រូវចូលឈ្មោះទៅភូមិដាកាន់កាប់ឃុំដាឲ្យបានចាំឡើងទៅពិនិត្យនៅចំការដងនិងមន្ទីរពេទ្យកងទ័ពនៅសំរោងតែហាមផ្ដាច់មិនឲ្យបងប្អូនជើងប្រាប្រាស់កំភ្លើងធំវាចូលចំការដងឬឃុំដានោះទេសូមប្រាប់ទៅកងទ័ពវៀតណាមផងប្រសិនគេវាចំណុចនេះដែរត្រូវសហការគ្នាហើយកុំឲ្យគេប្រើប្រាស់កម្លាំងធំលើចំណុចទាំងប្រមាណនេះឲ្យសោះតើយើងត្រូវប្រើប្រាស់មធ្យោបាយអ្វីដើម្បីធ្វើដំណើរយករថយន្ត Zip និង Zil 130ឯរថយន្ត Toyota ដែលពួកវៀតណាមផ្ដល់ឲ្យខ្ញុំជិះធ្វើការនៅទីនេះយកតែមិនបានទេបងទុករថយន្តនេះនៅកន្លែងជើងយកតែអ្នកបើកបរប្អូនមួងសុធាឲ្យបើករថយន្ត Zip ឯក្មេងៗដូចជាសាសុខាធៀងសវណ្ណថាទុកចាំកន្លែងនេះចុះព្រោះគេនៅក្មេងៗយកតែកាំងសមួនលេខាខ្ញុំនិងអ្នកការពារ4-5នាក់ទៅបានហើយកំពុងទប់ជើងនៅខាងមុខគ្រប់គ្រាន់ហើយបងឆាប់រៀបចំទៅបាទមួយស្រីចូលឈប់សម្រាកសិនទៅបើមិនអាណិតខ្លួនក៏អាណិតកូនដែរណាអូយខ្លួនក៏ហមល្ងាចអស់ហើយចូលមកនេះចូលមកក្រោមផ្ទះមកក្មួយចាអរគុណហើយមីឲ្យខ្ញុំសុំសម្រាកបន្តិចដើម្បីបំបើកកូនអើមិនអីទេ
ចុះពួកក្មួយទៅណាមកណាដែរឃើញសត្វតពកូនតូចតូចហើយប្តីរបស់ក្មួយទៅណាដែរបានជាបណ្ដាលឲ្យប្រពន្ធធ្វើដំណើរដោយមានកូនខ្ចីតែម្នាក់ឯងយ៉ាងអញ្ចឹងហើយធ្វើដំណើរមកពីណាដែរទៅចាំមីងពួកខ្ញុំជាពេទ្យកងទ័ពអូហើយប្តីសត្វតែជាកងទ័ពប៉ុន្តែដែលនៅព្រំដែនមានការប្រយុទ្ធគ្នាទៅអង្គការឲ្យចាក់ចេញមកសមរភូមិក្រៅវិញអូពួកខ្ញុំដើរពីយប់3ថ្ងៃហើយដេកតាមព្រៃទាំងពីរយប់ពធោសត្វតែស្រីស្រីកូនខ្ចីហើយនាំគ្នាដេកក្នុងព្រៃចោះអង្គការមិនឲ្យសម្រាកតាមភូមិទេអេហើយកូនក្មួយបានប្រហែលថ្ងៃហើយនេះចេះគិតត្រឹមថ្ងៃនេះកូនខ្ញុំអាយុបាន15ថ្ងៃហើយតែអង្គការតម្រូវឲ្យដើររហូតជប់កន្លែងណានាំគ្នាបបោហូបកន្លែងនោះដូច្នេះហើយបានជានាំគ្នាដេកក្នុងព្រៃកូនខ្ញុំកើតបាន15ថ្ងៃតែបានដេកព្រៃជាមួយខ្ញុំបាន2យប់ហើយអូប្រហែលល្ងាចនេះរីយប់នេះនឹងទៅដល់ភូមិល្ងៀងស្រុកដំបែតែក៏សាល់ល្អដែរកូនខ្ញុំមិនសូវយំទេមីងអូនេះក្មួយនិយាយថានៅព្រំដែនមានការប្រយុទ្ធគ្នាអញ្ចឹងហើយបានជាមីងឮសូរកំភ្លើងធំធំអស់ល្វើយល្វើយនេះក្មួយអារឿងវាយគ្នានេះណាប្រហែលខែមុនអង្ការមកឃោសនានៅភូមិមីងនេះថាយួនក្រយួនស៊ីកតុកដូច្នេះត្រូវតែវាយួនឲ្យអស់មកប្រទេសឲ្យខ្មែរម្នាក់សម្លាប់យួនឲ្យបាន30នាក់ហើយគេប្រមូលក្មេងៗចូលកងទ័ពអស់ហើយក្មួយមីងម្នាក់ក៏ត្រូវអង្ការរើសយកទៅដែរហើយថាបានត្រូវវាយចូលភូមិវៀតណាមដុតផ្ទះសម្លាប់មនុស្សហើយបានយកអង្គរប៊ីចេងនិងរបស់របរផ្សេងទៀតដល់ពេលយួនវាបកមកវិញក៏រត់បាក់ទ័ពមកសង្ងំនៅព្រៃក្បែរនេះថាយួនក្រស៊ីកតុកដល់វាយចូលភូមិគេបែរជាយកបានអង្គរទៅវិញទោះបីជាគេស៊ីកតុកក៏មិនត្រូវទៅវាយគេមុនដែរឥឡូវដល់គេវាយវិញតាំងនាំគ្នារត់ពិបាកតែអ្នកណាគឺពិបាកតែប្រជាជនឯពួកអង្គការជិះឡានជិះម៉ូតូជិះកង់ណែដូចជាពួកក្មួយក្មួយនាំគ្នាដើរដេកតាមព្រៃសប្ដាហ៍នេះប្រជាជនគ្រប់ទីកន្លែងពិបាកវេទនាបើទោះជាយួនចូលមកដល់ប្រហែលជារត់តាមយួនហើយមិននៅជាមួយអង្គការទេអ្នកក្មួយឯប្តីមីងវិញណាមិនសូវមាត់ចិត្តទេពេលអង្គការនិយាយថាយួនក្រស៊ីកតុកប្តីមីងនឹងក៏តាំងនិយាយល្អូល្អូថាវាទាល់តែមានស្រូវទើបវាមានកតុកព្រោះកតុកវាចេញពីស្រូវចុះក្មួយស្រីគិតយ៉ាងម៉េចដែរខ្ញុំគ្មានយោបល់អីទេមីងតែខ្ញុំគិតថាមីងនិយាយត្រូវលោកពូក៏និយាយត្រូវដែរចាចាWoo-hoo!
េរិកាប្អូននៃបញ្ជាការនៅក្នុងទីបញ្ជាការយោធាតំបន់ទាំងមូលគ្មានមនុស្សទេប្រហែលទៅដល់ចេញ 4-5 ថ្ងៃនេះឯងនៅសល់ឯកសារផែនទីច្រើនម្យ៉ាងទៀតកម្លាំងយើងបានគ្រប់គ្រងរបងនេះទាំងស្រុងហើយតាំងពីភូមិស្អំរហូតមេមត់និងស្នួលអែបអ៊ុតផនកំពុងរងចាំយើងនៅមន្ទីរពេទ្យកងទ័ពនៅភូមិសំរោងឯណោះបងធីសូមចូលពិនិត្យផ្ទះលោកដេតបន្តិចក្រែងមានសេសសល់ឯកសារសម្ងាត់ខ្លះៗហើយសូមចាត់ចែងឲ្យបងប្អូនយើងប្រមូលយកឯកសារទាំងអស់ដើម្បីយកទៅស្រាវជ្រាវបាទអូនមានបញ្ជាការអូមានជាការនេះគឺលិខិតបញ្ជារបស់អាសត់ប្រធានតំបន់បញ្ជាឲ្យចាប់អូមានបញ្ជាការនិងយុទ្ធមិត្តផ្សេងទៀតល្អណាស់លិខិតមានបោះត្រាផងខ្ញុំរក្សាវាទុកឲ្យកូនចាស់ខ្ញុំមើលអាយ៉ាតាមតនកន្លែងណាកំតិចចោលកន្លែងនោះសាហាវមែនតែពួកអង្ការឯងមិនតនស្គាល់សម្រាប់ច្បាស់ទេអញរត់យករួចខ្លួនមិនរត់ឲ្យល្អមើលទេហើយក៏មិនរត់ចោលការតស៊ូដែរឥឡូវពួកយើងគ្មានថ្ងៃរត់ទៀតទេមានតែថ្ងៃដេញអង្ការវិញម្ដងបងធីអាគីមួយនោះដែលគេប្រជុំដាក់ផែនការវាយវៀតណាមខ្ញុំបានប្រាប់ពួកគេហើយថាបើមានការប្រយុទ្ធគ្នាទីបញ្ជាការនេះរត់មុនគេឥឡូវរត់មែនរត់ឲ្យល្អមើលហើយរត់នេះក៏មិនរួចខ្លួនដែររត់មិនបានប្រយុទ្ធរបៀបនេះមុខតែអង្គការដាក់ការសង្ស័យហើយអង្គការមុខតែសម្រាប់សម្រាំងទៀតហើយចាំមើលចុះបងមានវិជាការបងធីអខ្ញុំចាំបងនៅមន្ទីរពេទ្យសំរោងយូពេងក៏មកតាមព្រោះថាមានទូរលេខបន្ទាន់មួយអាបងធីខ្ញុំនិយាយមិនទាន់ផុតពីមាត់ផងរឿងបានកើតឡើងរួចទៅហើយទូរលេខបញ្ជាក់ថាកម្លាំងរបស់ភូមិភាគ304ដឹកនាំដោយឈ្មោះកែពកបានបញ្ជូនចូលទៅភូមិភាគ203ហើយបានចាប់ប្រធាននយោបាយយោធាតំបន់21ឈ្មោះដេតព្រមទាំងប្រពន្ធជំនួយការឈ្មោះស៊ីថាអ្នកបើកបររថយន្តនិងអ្នកការពារ2នាក់សរុបទាំងអស់6នាក់សម្រាប់ចោលទាំងអស់ហើយទម្លាក់ចោលនៅក្នុងអណ្ដូងទឹកនៅឃុំកំពង់រាំងស្រុកឆ្លងដេតគេស្លាប់ហើយហើយស្លាប់ទាំងប្រពន្ធគួរអាណិតណាស់អូសាធុស្លាប់ចោលអាឈាមខ្មៅអាឃាតកស្លាប់រកដីកប់គ្មានគេទម្លាក់ក្នុងដងទឹកនេះសូមវិញ្ញាណខណ្ឌរបស់ឯងអហោសកម្មឲ្យខ្ញុំផងចុះប្រសិនជាខ្ញុំបានធ្វើអ្វីជ្រុលជ្រួសជាមួយនឹងឯងហើយសូមវិញ្ញាណខណ្ឌរបស់ដេតឯងទៅរកចាប់ជាតិទីកន្លែងណាដែលអាចផ្ដល់នូវការអប់រំពីផ្លូវល្អសម្រាប់ដេតឯងនៅជាតិក្រោយកុំឲ្យដូចជាតិនេះដែលបាត់ដៃដេតឯងប្រឡាក់ទៅដោយឈាមកសាងតែបាបប្រកម្មសូមដេតសាងតែអំពើល្អនៅជាតិមុខបងមានវិជាការអាដេតវាស្លាប់គួរតែអរមិនគួរមើលសាទរលេខហើយបែរជាសុំអាហោសិកម្មពីអឃាតកហើយបន់ស្រន់ឲ្យវាទៅចាប់ជាតិនៅទីកន្លែងដែលផ្ដល់ការអប់រំល្អថែមទៀតផងនោះអូនផនបងនិយាយច្រើនហើយឯកសារអប់រំដែលត្រូវសរសេរក៏ច្រើនខ្ញុំមិនចង់ឲ្យមានអ្នកណាស្លាប់ទេ
ទោះអ្នកនោះអាក្រក់ចឹងណាក៏ដោយគួរទុកផ្លូវឲ្យគេបានរស់ផងគេស្លាប់ទៅហើយមិនគួរតាមចងកម្មចងពៀរនឹងគ្នាទៀតទេខ្ញុំចង់ឲ្យដេតនៅរស់ហើយអប់រំគេឲ្យទៅជាមនុស្សល្អព្រោះគេគ្រាន់តែជាឧបករណ៍របស់អង្គការខ្មែរក្រហមប៉ុណ្ណោះចាំមើលចុះបើចលនាតស៊ូរបស់ជើងទទួលជ័យជំនះខ្ញុំនឹងខិតខំលុបចោលទោសប្រហារជីវិតឲ្យអស់ពីស្រុកខ្មែរតែម្ដងទោសធ្ងន់បំផុតត្រឹមដាក់គុកអស់មួយជីវិតហើយបើគេកែប្រែអាចបន្ធូរបន្ថយទោសរហូតលើកលែងទោសខ្ញុំស្អប់ខ្ពើមតាំងពីខ្ញុំនៅរៀនភ្នំពេញពេលឃើញគេប្រហារជីវិតព្រៀបអិនសៅងុយចៅបូរីខ្ញុំនឹងខិតខំកែចរិតខ្មែរអូនផនបងប្រាប់ហើយប្រាប់ទៀតថាកុំឲ្យនិយាយរឿងអស់ទាំងនេះជាមួយនឹងប្អូនមានបញ្ជាការប្រយ័ត្នត្រូវមាត់ឥឡូវត្រូវមាត់មែនអូនណាប្អូនមានបញ្ជាការម៉ោង4ល្ងាចហើយប្រញាប់ទៅមន្ទីរពេទ្យកងទ័ពនៅភូមិសំរោងតាមរបស់អូនស្រីម៉ារនីទៅបាទបងធីប្អូនផនតោះយើងចេញដំណើរបាទ